ជួបប្រទេសរឿងហ្នឹងបាត់ដឹងថារត់គាត់អីចឹងបញ្ហាគាត់អត់ហូបអត់អីចឹងណាអូពេលដែលយើងជួបប្រទេសរឿងហ្នឹងបាត់ដឹងថាពិបាកយ៉ាងណាពួកគាត់ពិបាកខ្លាំងណាបាទបងខ្ញុំមើលតាម Facebook ទៅនឹកឃើញថាគាត់រត់ខ្លះអោបកូនអោបចៅរត់ចោលឆ្នាំងបាយរត់ចោលអីថាកំសត់គាត់មែនទែនសរុបទាំងអស់59គីឡូចុះសាច់ក្រក44គីឡូម្ដាយហើយចុះសាច់ជ្រូកនេះបង500គីឡូទាំងអស់បើគិតជាលុយមិនតិចទេណា500គីឡូសាច់ជ្រូកបងប្អូនហើយសិតតែសាច់ល្អទៀតអរគុណណាស់បងទឹកចិត្តរបស់បងណាបាទទឹកចិត្តដូចថាខ្មែរជួយខ្មែរនៅក្នុងពេលនេះគឺគ្មានអ្វីក្រៅពីការរួបរวมសាមគ្គីគ្នាមែនទេបងនេះគឺជារឿងមួយដែលយើងមិនអាចបំភ្លេចបានទេបើនិយាយជួមជាប្រវត្តិសាស្ត្រមែនទេបងចាទុកក្នុងប្រវត្តិសាស្ត្រចាំឲ្យច្បាស់បងប្អូនទាំងអស់គ្នាគេធ្វើបាបយើងគេជន់ឈ្លីយើងគេបាញ់ប្រជាពលរដ្ឋស្លូតត្រង់របស់យើងសួរថាក្នុងនាមយើងជាខ្មែរយើងឈឺចាប់ប៉ុណ្ណាឈប់ហើយហេតុអីបានជាបងឈប់ប្រើប្រាស់ទំនិញពីថៃមកពេលដែលយើងបន្តប្រើប្រាស់របស់គេទៅអីទៅគេនឹងមានលុយទិញអាវុធដែលអាចបកមកយើងគ្រោះថ្នាក់បានយើងមិនបានទៅតទល់នៅខាងមុខពិតមែនប៉ុន្តែផ្ដល់ជាកម្លាំងចិត្តមានអីជួយបានយើងជួយមិនអញ្ចឹងទេអ្វីដែលយើងអាចជួយបានគឺការរួមគ្នាប្រើប្រាស់នៅផលិតផលរបស់ខ្មែរយើងគ្រប់គ្រងរបស់ខ្មែរយើងបាទកេណូនិមិត្តសញ្ញាផលិតផលកូនខ្មែរផ្ដល់ជូននូវគុណភាពសុវត្ថិភាពទំនុកចិត្តជឿជាក់លើផលិតផលកេណូអូនេះសិតតែផ្អកបងចាហើយផ្អកបងធ្វើខ្លួនឯងដែរចាធ្វើខ្លួនឯងហើយមកកំប៉ុងនេះប្រហែលគីឡូ1គីឡូអូឈ្ងុយហ៎បងប្អូនអើយឈ្ងុយជូរឆ្ងាញ់ហើយសរុបទាំងអស់59គីឡូចុះសាច់ក្រក44គីឡូម្ដាយហើយចុះសាច់ជ្រូកនេះបង500គីឡូទាំងអស់ដឹកអស់អត់យើងដឹកអស់ខំទៅខំយកទៅឲ្យគាត់ហូបបងប្អូនថ្ងៃនេះបងស្រីនៅខាងក្រុងតាខ្មៅគាត់ឮខ្ញុំហើយនឹងក្រុមការងារទៅកន្លែងបងប្អូនភៀសសឹកនៅខាងភូមិព្រៃច័ន្ទគាត់តាក់ទងទៅក្រុមការងារផ្ដល់សាច់ជ្រូកជាជ្រូកខ្មែរយើងណាបងប្អូនចំនួន500គីឡូសាច់ជ្រូកចាមានផ្អក50គីឡូនេះសាច់ក្រក50គីឡូដើម្បីយកទៅជូនបងប្អូនប្រជាពលរដ្ឋអ្នកភៀសសឹកនៅខាងព្រៃច័ន្ទបងប្អូនអរគ្នាមើលគាត់តែសាច់ជ្រូករបស់គាត់នេះហើយសាច់នេះមានផ្នែកកន្លែងណាខ្លះបងមានជើងជ្រូកមានឆ្អឹងជ្រូកមានសាច់ជ្រូកមកចប់ហ្មងចាហើយចឹងនិយាយថាបដលនេះបដលលក្ខណៈថាសម្រាប់អ្នកចង់ខជើងជ្រូកក៏បានសាច់ជ្រូកក៏បានសម្រាប់អ្នកប្រឡាក់ក៏បានត្រូវការផ្អកត្រូវការសាច់ក្រកអូយបងប្អូនអើយនេះទាំងខេងនៅខាងនេះទៀតបងជ្រូកហ្នឹងគឺជាជ្រូកដែលបងមានកុងស៊ីកាប់ខ្លួនឯងតែម្ដងឬក៏មិនកុងស៊ីនៅព្រៃរាំងអូអញ្ចឹងបានន័យថាបងស្រីគឺជាអ្នកលក់សាច់ជ្រូកចាតែបងរាល់ថ្ងៃលក់ដុំឬក៏លក់រាយបោះដុំក៏បោះដុំលក់រាយក៏លក់រាយអូយបងប្អូនអើយទឹកចិត្តល្អណាស់500គីឡូបើគិតជាលុយមិនមែនតិចទេណាបងប្អូនហើយមិនមែនជាសាច់ជ្រូកសល់ទេកុំច្រឡំអត់មានសាច់ជ្រូកបាទសាច់ជ្រូកវាវឬក៏សាច់ជ្រូកអីលក្ខណៈថាសល់អត់ទេគឺសុទ្ធតែជាសាច់ល្អនេះសាច់ភ្លៅសាច់អីនេះចាទាំងភ្លៅនឹងបញ្យួរទុកសម្រាប់ឲ្យខ្ញុំដឹកយកទៅខាងបងប្អូនភៀសសឹកនៅខាងព្រៃច័ន្ទណាបងអូជំរាបសួរបងស្រីបងមានឈ្មោះអីដែរខ្ញុំឈ្មោះកុងភ័ស្តុបងភ័ស្តុបងភ័ស្តុសុំសួរបងបន្តិចមិនបានបងនឹកឃើញផ្ដល់សាច់ជ្រូករហូតដល់500គីឡូហើយទាំងផ្អកទាំងសាច់ក្រកឲ្យខ្ញុំយកទៅជូនបងប្អូនអ្នកភៀសសឹកនៅខាងព្រៃច័ន្ទនឹកឃើញគាត់ខាងហ្នឹងគាត់ពិបាកខ្ញុំមើលតាមទូរស័ព្ទទៅឃើញគាត់ពិបាកខ្លាំងគាត់រត់គាត់អីចឹងបញ្ហាគាត់អត់ហូបអត់អីចឹងណាអូបាទអញ្ចឹងបងចង់ផ្ដល់ជាស្បៀងជាប្រភេទសាច់ជាប្រភេទអីជូនគាត់តែម្ដងដោយបងប្អូនទទួលជ្រាបហើយថាបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងអ្នកនៅជាយដែននៅខាងព្រៃច័ន្ទក៏ដូចជាខាងជោគជ័យប្រហែលថ្ងៃមុននេះបងប្អូនបានឃើញហើយដែលថៃគឺចូលមកបាញ់ប្រជាពលរដ្ឋយើងដោយកំរោលមែនទេបងបណ្ដាលឲ្យមានជនស៊ីវិលស្លូតត្រង់ស្លាប់និងរបួសបាននៅខាងព្រៃច័ន្ទបាននេះហើយគឺជាការរំលោភបំពានយ៉ាងកក្លឿនរបស់ភាគីថៃបានដែលបាញ់ប្រហារមកលើប្រជាជនស្លូតត្រង់របស់កម្ពុជាហើយឥឡូវនេះគឺធ្វើឲ្យបងប្អូនអ្នកនៅខាងព្រៃច័ន្ទក៏ដូចជានៅខាងជោគជ័យគឺគាត់ភៀសទៅរកកន្លែងដែលមានសុវត្ថិភាពសិនបាទអញ្ចឹងហើយបងស្រីគាត់បានឃើញនៅរូបភាពដោយបងប្អូនបានឃើញនៅព័ត៌មានបាទមានការផ្សព្វផ្សាយបាទតាក់ទងទៅនឹង
ការរត់ភៀសខ្លួនរបស់បងប្អូនរបស់យើងនៅខាងភូមិដើមច័ន្ទក៏ដូចជាខាងជោគជ័យមែនទេបងគាត់បានតាក់ទងទៅកាន់ក្រុមការងាររំដួលធីវីផ្ដល់សាច់ជ្រូករហូតដល់500គីឡូបាទហើយមានផ្អកមានសាច់ក្រកអញ្ចឹងថ្ងៃនេះខ្ញុំហើយនឹងក្រុមការងារគឺចេញឡានទៅប្រហែលជាម៉ោង10ព្រឹកបាទចេញពីទឹកខ្មៅទៅទម្រាំដល់បាត់ខាងតំបន់បងប្អូនភៀសសឹកបាទពីភូមិព្រៃច័ន្ទមកប្រហែលជាល្ងាចបន្តិចណាបងចាបងចាបាទប៉ុន្តែវាអត់ខូចទេបងអត់អីទេអត់ខូចទេព្រោះខ្ញុំត្រៀមឡាំងត្រៀមតកកហើយអូត្រៀមក្រុមការងារសម្រាប់រៀបចំចូលក្នុងឡាំងហើយបាទឥឡូវបងបងប្អូនជួយរៀបហ្មងមកបាទកុំឲ្យលេខថាទុកសាច់ទៅគីឡូវាខូចវាអីចឹងចាលោបញ្ហាទៅដល់ល្ងាចអាចខូចប៉ុន្តែសាច់នេះអត់មានខូចទេណាបងប្អូនកុំច្រឡំទេច្រឡំទេសាច់ស្រស់ទេគ្រាន់ការពារសាច់សល់សាច់អីលក់មិនអស់ឲ្យទៅអត់ទេសាច់ស្រស់ហ្មងសាច់ថ្មីសាច់ស្រស់ទើបតែកាប់ថ្មីព្រឹកនឹងតែម្ដងបងប្អូនមើលបាទនៅថ្មីស្រស់ហើយញឹមបងចង់និយាយថានិយាយមែនណាមិនមែនថាស្ដាយអីទេតែចង់និយាយថាបើគិតជាលុយមិនតិចទេណាចា500គីឡូសាច់ជ្រូកបងប្អូនហើយសិតតែសាច់ល្អទៀតបងប្អូនសាក់គិតជាលុយមើលយើងមិនបាច់និយាយថ្លៃប្រហែលទេយើងគិតថាត្រឹម15000ចុះកុំឲ្យខ្ពស់ជាងហ្នឹងមែនទេបងបាទចុះ500គីឡូហើយបើផ្អកហើយបាទសាច់ក្រកចាំមិនថាអរគុណណាស់បងទឹកចិត្តរបស់បងណាបាទទឹកចិត្តដូចថាខ្មែរជួយខ្មែរនៅក្នុងពេលនេះគឺគ្មានអ្វីក្រៅពីការរួបរวมសាមគ្គីគ្នាមែនទេបងបាទធម្មតាមានតែខ្មែរយើងទេដែលរួបរวมសាមគ្គីគ្នាជាធ្លុងមួយបាទចង់ឲ្យប្រទេសណាគេមករួបរวมសាមគ្គីមួយយើងមិនកើតមានតែខ្មែរយើងស្រឡាញ់គ្នាឯងបាទអញ្ចឹងហើយទឹកចិត្តក្នុងនាមជាខ្មែរបាទដែលគាត់មានមុខរបរបាទជាអ្នកលក់សាច់ជ្រូកបងប្អូនបាទន័យថាគាត់មិនមែនអ្នកលក់រាយទេអ្នកកាប់សាច់ជ្រូកបាទលក់បោះដុំបាទនៅខាងទឹកខ្មៅហើយខាងយកទៅបោះខាងណាបងបោះទៅដល់ជ្រៃធំទៅដល់ជ្រៃធំអញ្ចឹងគាត់មើលឃើញពីទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋអ្នកភៀសសឹកនៅខាងភូមិព្រៃច័ន្ទនឹងហើយទើបបងស្រីគាត់ផ្ដល់បាទសាច់ជ្រូកនេះឲ្យខ្ញុំនឹងក្រុមការងារគឺដឹកយកទៅជូនបងប្អូននៅខាងបាទព្រៃច័ន្ទអញ្ចឹងបងប្អូននៅខាងព្រៃច័ន្ទបាទមិនមែននៅភូមិព្រៃច័ន្ទតែម្ដងបងប្អូនដែលភៀសសឹកពីព្រៃច័ន្ទបាទហើយនឹងពីជោគជ័យជួបគ្នានៅល្ងាចនេះខ្ញុំនឹងយកសាច់ជ្រូកសាច់ក្រកក៏ដូចជាផ្អកទាំងអស់ហ្នឹងយកទៅជូនបងប្អូននៅទីនោះចាត់ចែងបាទទៅតាមការគួរដឹងថាបងប្អូនគាត់ភៀសសឹកនៅទីនោះគឺមានអាជ្ញាធរមានខាងថ្នាក់ភូមិថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តអីលោកចាត់ចែងហើយក៏ប៉ុន្តែនេះគឺជាការចូលរួមបន្ថែមទៀតបាទក្នុងនាមដែលថាយើងស្រឡាញ់គ្នាជាធ្លុងមួយដោយបាននិយាយថាមានតែខ្មែរស្រឡាញ់ខ្មែរទេហើយបងប្អូនបានឃើញហើយថាថៃបានរំលោភបំពានថៃបានបាញ់ប្រជាពលរដ្ឋស្លូតត្រង់របស់កម្ពុជាយើងនេះគឺជារឿងមួយដែលយើងមិនអាចបំភ្លេចបានទេបើនិយាយជួមជាប្រវត្តិសាស្ត្រមែនទេបងចាទុកក្នុងប្រវត្តិសាស្ត្រចាំឲ្យច្បាស់បងប្អូនទាំងអស់គ្នាយើងនិយាយបែបនេះមិនមែនធ្វើឲ្យបងប្អូនរើសអើងពូជសាសន៍អីទេមិនមែនទេក៏ប៉ុន្តែគេធ្វើបាបយើងខ្លាំងណាស់បងប្អូនទាំងអស់គ្នាគេធ្វើបាបយើងគេជន់ឈ្លីយើងគេបាញ់ប្រជាពលរដ្ឋស្លូតត្រង់របស់យើងសួរថាក្នុងនាមយើងជាខ្មែរយើងឈឺចាប់ប៉ុណ្ណាបងឃើញខាងថៃឆ្លៀនពៀនកម្ពុជាហើយដូចថ្មីនេះខាងតាហ៊ានថៃបានបាញ់ចូលមកកម្ពុជាយើងបណ្ដាលឲ្យប្រជាពលរដ្ឋស្លូតត្រង់ស្លាប់ហើយនឹងរបួសជាច្រើនអ្នកបងគិតមិនដែរពិបាកជំនួសគាត់គ្រាន់តែថាគាត់អត់មានផ្ទះសម្បែងនៅអត់បែកដូចថារត់ខ្ចាត់ខ្ចាយអញ្ចឹងពិបាកគាត់ភ័យដោយសារគេបាញ់គាត់អញ្ចឹងគាត់ខ្លាចកូនចៅគាត់ខ្ញុំមើលតាម Facebook ថាអានោះធំគាត់មែនតែនបាទចាបងមានការឈឺចាប់យ៉ាងណានៅពេលដែលឃើញបែបនេះហើយចង់ដឹងថាយើងនិយាយនេះមិនមែនឲ្យមានការរើសអើងទេតែចង់និយាយថាទំនិញរបស់ខាងថៃបងរាល់ថ្ងៃនៅបន្តការគ្រប់គ្រងប្រើប្រាស់របស់ថៃទៀតទេឬក៏មិនអត់ទេឈប់ហ្មងឈប់ហើយហេតុអីបានជាបងឈប់ប្រើប្រាស់ទំនិញពីថៃមកខ្ញុំតែងតែលើគេថាពេលដែលយើងបន្តប្រើប្រាស់របស់គេទៅអីទៅគេនឹងមានលុយទិញអាវុធដែលអាចបកកមកយើងគ្រោះថ្នាក់បានអញ្ចឹងណាអូនអញ្ចឹងបានន័យថាក្នុងនាមបងជាជួរក្រោយយើងមិនបានទៅតទល់នៅខាងមុខពិតមែនប៉ុន្តែផ្ដល់ជាកម្លាំងចិត្តមានអីជួយបានយើងជួយបានដូចថាមានសាច់មានស្បៀងអីជួយទៅខ្លះទៅហើយបើមិនអញ្ចឹងទេអ្វីដែលយើងអាចជួយបានគឺការរួមគ្នាប្រើប្រាស់នៅផលិតផលរបស់ខ្មែរយើងគ្រប់គ្រងរបស់ខ្មែរយើងបាទអញ្ចឹងបានន័យថាអ្វីដែលយើងជៀសបានបងជៀសមែនអត់ចាជៀសបានជៀសទៅបាទអញ្ចឹងណាអូន
ពួកអីឃើញទុកលំបាករបស់គាត់ព្រោះថាមើលទៅដូចអាណត្តិធំកិតមែនទែនណា បាទ ពេលដែលយើងជួបប្រទះរឿងហ្នឹងបានដឹងថាពិបាកយ៉ាងណា បាទ ពួកគាត់ពិបាកខ្លាំងណាស់ បាទបង ខ្ញុំមើលតាម Facebook ទៅនឹកឃើញថាគាត់រត់ខ្លះអោបកូនអោបចៅរត់ចោលឆ្នាំងបាយរត់ចោលអីថាកំសត់គាត់មែនទែន បាទមិនបានបងចង់ទឹកភ្នែកនិយាយដល់ចំណុចនេះ នឹកឃើញថាបើសិនណាធ្លាក់រឿងហ្នឹងមកលើយើងវិញបានថាងថាពិបាកប៉ុន្មានអីចឹងណាអូន បាទការពិតបង ចា ទុកលំបាកបំផុតគឺបងប្អូនអ្នកនៅជីដែននឹងតែម្ដង ចា៎ បាទដែលនៅជីដែនជាប់ជាមួយនឹងអ្នកចិត្តខាងដែលមានចិត្តខូខើបងប្អូនអរគ្នានិយាយជារួមគឺតាហ៊ានសៀមនឹងចូលមកបាញ់ប្រជាពលរដ្ឋខ្មែរយើងទាំងកំរោលទាំងប្រជាពលរដ្ឋរបស់យើងកំពុងតែដាំបាយកំពុងតែចំអិនម្ហូបអាហារសោះហ្នឹង ខ្ញុំឃើញបងស្រីគាត់ឡាយមកឃើញរត់ចោលឆ្នាំងបាយនឹងពេញតន់បានហូបបាយ មិនទាន់ទាំងបានហូបបាយមិនទាន់ទាំងអីផងបងប្អូនអរគ្នាអញ្ចឹងហើយបានថានេះគឺជាភាពឈឺចាប់មួយដែលខ្មែរយើងបំភ្លេចមិនបានទេ ចាបំភ្លេច ចាំជាប្រវត្តិសាស្ត្រដែលតាហ៊ានសៀមបានបាញ់ប្រហារមកលើជនស្លូតត្រង់របស់កម្ពុជាទាំងយើងអត់មានអាវុធអត់មានអីតទល់ទៅជាមួយគេទេអត់មានទេគឺគេបាញ់យើងទាំងកំរោលតែម្ដងអញ្ចឹងបានថាពិភពលោកត្រូវតែថ្កោលទោសបាទខាងតាហ៊ានសៀមដែលធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ជនស៊ីវិលរបស់កម្ពុជាយើងបងប្អូនចំណុចនេះហើយដែលបងប្អូនគួរតែភ្ញាក់រលឹកបងប្អូនគួរតែគិតថាយើងត្រូវធ្វើអីខ្ញុំនិយាយនេះដោយបានបញ្ជាក់ថាមិនឲ្យរើសអើងស្អប់ខ្ពើមពូជសាសទេតែបងប្អូនឃើញភាពឈឺចាប់នេះហើយយើងគួរធ្វើម៉េចអញ្ចឹងបានដូចជំរាបជូនបើយើងនៅជួរក្រោយមិនបានជួយអីយើងមានតែចូលរួមផ្ដល់កម្លាំងចិត្តដល់បងកងកម្លាំងរបស់យើងបាទជឿជាក់លើប្រមុខនៃរដ្ឋាភិបាលកម្ពុជាហើយមួយទៀតអ្វីដែលយើងចូលរួមទាំងអស់គ្នានឹងបាទសម្រាប់ខ្ញុំទេបើយើងជាម្ចាស់លុយយើងចង់ទៅទិញរបស់អ្នកណាក៏បានដែរប៉ុន្តែបើក្នុងនាមយើងជាខ្មែរតើគួរបន្តគ្រប់គ្រងគេទៀតអត់ទាំងគេធ្វើបាបយើងចាធ្វើបាបយើងគួរឈឺចាប់បាទយើងឈឺចាប់បងប្អូនអញ្ចឹងបានថាថ្ងៃនេះខ្ញុំអរគុណទឹកចិត្តបងស្រីណាស់បាទដែលផ្ដល់សាច់ជ្រូកល្អរហូតដល់500គីឡូក្រាមមានផ្អកសាច់ជ្រូកប្រមាណប្រហែលជា50គីឡូបាទមានសាច់ក្រកប្រមាណប្រហែលជា50គីឡូផ្ដល់ជូនបាទតាមរយៈក្រុមការងាររំដួល TV ដើម្បីដឹកយកទៅជូនបងប្អូនអ្នកភៀសសឹកពីខាងព្រៃច័ន្ទនិងជោគជ័យអញ្ចឹងខ្ញុំនឹងយកសាច់ជ្រូកទាំងអស់នេះបាទយកទៅជូនបងប្អូនអរគ្នាឥឡូវគឺក្រុមការងារបងស្រីគាត់កំពុងតែរៀបចំបាទដាក់បាទនៅខាងក្នុងធុងតកហើយមានដាក់តកដាក់អីត្រឹមត្រូវអត់ឲ្យខូចសាច់ទេហើយនឹងជួបគ្នានៅក្នុងល្ងាចនេះដោយផ្ទាល់បងឥឡូវចេះខ្ញុំដឹងថាបងជួយដោយសិតតែចិត្តប៉ុន្តែខ្ញុំក៏ចង់ឲ្យបងប្អូនស្គាល់កន្លែងកាប់សាច់របស់បងដែរបងអាចជួយប្រកាសលេខទូរស័ព្ទអីមួយខ្សែសម្រាប់បងប្អូនអ្នកខាងក្រុងតាខ្មៅឬក៏នៅចិត្តតាខ្មៅដែលគាត់ចង់បានសាច់ជ្រូកធម្មជាតិលក្ខណៈថាជ្រូកខ្មែរយើងណាមិនមែនជាជ្រូកធម្មជាតិចិញ្ចឹមតាមភូមិនេះជ្រូកកសិដ្ឋានតែកសិដ្ឋានចិញ្ចឹមនៅខ្មែរបាទអញ្ចឹងបងអាចជួយប្រកាសលេខទូរស័ព្ទសម្រាប់បងប្អូនអ្នកដែលគាត់ចង់លើកសាច់ជ្រូកលើកអីបានទេបងលេខទូរស័ព្ទ096 664 8844 096 664 8844បាទបងប្អូនអរគ្នាបងស្រីគាត់អត់មានឲ្យខ្ញុំអីមកផ្សព្វផ្សាយឬក៏ថាឲ្យសាច់ជ្រូកទៅដើម្បីមកផ្សាយកន្លែងគាត់អត់ទេរាល់ថ្ងៃគាត់រត់តែជ្រូកកាត់លក់មិនតាន់ផងតែគាត់ថាខ្ញុំនឹកឃើញក៏ចង់ឲ្យបងគាត់ប្រកាសទៅសម្រាប់បងប្អូនពេលខ្លះយើងនឹកឃើញថាមនុស្សល្អយើងស្គាល់គ្នាហើយយើងស្គាល់គ្នាទៅបងប្អូនអរគ្នាអរគុណបងស្រីណាជូនពរបងកាន់តែកាក់កបកាន់តែរីកចម្រើនហើយជូនក្រុមគ្រួសារបងមានសុភមង្គលសុខសប្បាយបាទជាសុខសាន្តត្រានសុភមង្គលក្នុងគ្រួសារណាបងណាសាធុអូនសាធុជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាហើយជួបបងប្អូននៅខាងជោគជ័យនិងព្រៃច័ន្ទបងប្អូនដែលភៀសសឹកពីជោគជ័យនិងព្រៃច័ន្ទដើម្បីខ្ញុំជូនសាច់ជ្រូកសាច់ក្រកក៏ដូចជាផ្អកសាច់ជ្រូករបស់បងស្រីតាមរយៈក្រុមការងាររំដួល TV ជូនទៅដល់អ៊ំពូមីងលោកតាលោកយាយបងប្អូនប្រជាពលរដ្ឋរបស់យើងអ្នកនៅតំបន់ភៀសសឹកដោយផ្ទាល់អរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូគឺម្សៅទឹកដោះគោអ៊ីនឡាម្សៅទឹកដោះគោអ៊ីនឡាមិនមានបន្ថែមស្ករសិប្បនិមិត្តម៉ាតូដេកទ្រីននិងក្លូកូស៊ីរ៉ាប់ដែលអាចបង្កឲ្យមានជំងឺទឹកនោមផ្អែមនោះទេសូមពិនិត្យលើសម្បកកំប៉ុងដើម្បីបញ្ជាក់ថាគ្មានសារធាតុស្ករសិប្បនិមិត្តទាំងអស់នោះការផ្ដល់ជូនពិសេសចំពោះលោកប៉ាអ្នកម៉ាក់ដែលមានបំណងចង់ឲ្យកូនសាក់លបងប្រើប្រាស់នៅម្សៅទឹកដោះគោអ៊ីនឡាក្រុមហ៊ុននឹងមានការបញ្ចុះតម្លៃពិសេសរហូតដល់ 50% សម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់ Page Inlac Cambodia ឬក៏ Telegram 069 506 123
រីកធំធាត់បានល្អជាមួយអាចកំបាំងទឹកដោះម្ដាយ Alpha Lactabumin និងស្តង់ដារគុណភាពពី New Zealand ភេសជ្ជៈពៅកម្លាំង Powerem ជាផលិតផលខ្មែរដែលផលិតតាមស្តង់ដារអន្តរជាតិ ISO 14001:2015 និង ISO 22000:2018 ព្រមទាំងបានឈ្នះមេដាយអន្តរជាតិកម្រិតមាសពីស្ថាប័ន Mong Selection និងពានរង្វាន់រសជាតិ